ថ្ងៃនេះនិយាយពីថាទិញបានត្រីក្រាញ់ស្រែដែលគេបូមស្រះមកល្អល្អទៀតហើយបងបងងើយខែនេះគឺថាសិតតាពងតែម្ដងហើយខ្ញុំទិញបានត្រីមួយមុខទៀតតែខ្ញុំភ្លេចឈ្មោះរបស់វាបងបងចាបងបងដឹងឈ្មោះជួយ comment ប្រាប់ផងសម្រាប់ត្រីហ្នឹងគឺខ្ញុំយកមកប្រឡាក់ចៀននិយាយពីថាត្រីហ្នឹងប្រឡាក់ចៀនឆ្ងាញ់លេខ1តែម្ដងបងបងហើយសម្រាប់ត្រីក្រាញ់ស្រែថ្ងៃនេះគឺខ្ញុំយកមកស្លតាពាំងណាបងបងចាដោយសារឃើញតាពាំងល្អហើយនៅផ្ទះស្អំស្លឹកបាសផ្សិតអីគឺថាមានស្រាប់តែម្ដងទិញតែតាពាំងគេហើយនេះតិចមកបងបងទិញតែតាពាំងហើយនឹងក្តិបប្រឡឹក សម្រាប់ស្លតាពាំងខ្ញុំទៅទិញបន្លែតាពាំងដឹងតាអ៊ំអ៊ំដែលគាត់ជាអ្នកលក់បន្លែបងបងគាត់តែងតែសួរថាទិញបន្លែប្រសាបតាពាំងអត់គាត់តែងតែសួរយើងបែបហ្នឹងហើយគាត់រៀបរាប់ថាអូបន្លែនេះបន្លែនោះអីចឹងណាបងបងតែខ្ញុំអត់ដឹងថាខាងបងបងអ្នកលក់បន្លែគេតែងតែនិយាយអញ្ចឹងអត់ពេលស្លតាពាំងគេសួរថាទិញបន្លែប្រសាបតាពាំងអត់គាត់អត់និយាយថាទិញបន្លែផ្សំជាមួយនឹងស្លតាពាំងអីចឹងណាបងបងគាត់អត់និយាយអញ្ចឹងទេគាត់ថាទិញបន្លែប្រសាបតាពាំងអត់ដូចជាអានោង ដូចជាស្លឹកបាសស្លឹកងប់អីចឹងណាបងបងទាំងអស់គ្នាចាស្រុកបងបងបែបហ្នឹងអត់សម្រាប់ខាងខ្ញុំគឺគាត់តែងតែសួរបែបហ្នឹងនៅពេលដែលទិញបន្លែទិញតាពាំងហើយគាត់តែងតែសួរថាទិញបន្លែអីយកទៅប្រសាបតាពាំងអត់ចាហើយសម្រាប់ខ្ញុំស្លតាពាំងគឺមានតែអានេះលក្ខណៈប្រហារធម្មតាបងបងមានផ្សិតចាហើយខ្ញុំបន្ថែមជាមួយនឹងក្តិបប្រឡឹកដោយសារឃើញវាខ្ចីខ្ចីល្អហើយនឹងអានោមបងបងខ្ញុំដាក់តែប៉ុណ្្នឹងឯងហើយនឹងស្លឹកបាសហើយនឹងស្អំសម្រាប់ការស្លរបស់ខ្ញុំគឺខ្ញុំល្ងោះតាពាំងសិនណាបងបងខ្ញុំច្បាច់តាពាំងជាមួយអំបិលជាមួយកហើយខ្ញុំដាំទឹកល្ងោះហើយ ចាបានខ្ញុំជ្រុំប្រហុកជ្រុំប្រហុកហើយបានដាក់ត្រីដាក់ត្រីហើយដាក់ផ្សិតចាដាក់ផ្សិតហើយក៏ដាក់បន្លែយកយើងមានអានោងហើយនឹងក្តិបប្រឡឹកចាហើយយើងភ្លក់យករសជាតិដាក់គ្រឿងស្ករប៊ីចេងទឹកត្រីមកត្រូវរសជាតិយើងដាក់ជាមួយនឹងបន្លែបៃតងរបស់យើងមានសាច់បាសសាច់មុខក៏ដូចជាស្អំចាហើយចុងក្រោយក៏អត់មានភ្លេចដែរជាមួយនឹងម្អមស្រែរបស់យើងបងបងអើយគឺថាដាក់ម្អមស្រែមកគឺថាឈ្ងុយឆ្ងាញ់តែម្ដងសម្រាប់ស្លមួយមុខនេះណាពិសេសបានស្លជាមួយនឹងត្រីក្រាញ់មានពងមានអីបែបនេះទៀតបងបងអើយកាន់តែជាតិហើយត្រីហើយស្លបែបនេះណាកុំភ្លេចញ៉ាំជាមួយនឹងត្រីប្រឡាក់ចាឬក៏សាច់ប្រឡាក់អីហ្នឹងត្រីងៀតអីហ្នឹងគឺថាអូយកាន់តែជាតិចុះបាយខ្លាំងតែម្ដងហើយយើងមានស្លបែបហ្នឹងមានបន្លែច្រើនមុខហើយយើងដាក់ត្រីប្រឡាក់មួយមុខទៀតមកគឺកាន់តែឆ្ងាញ់បងបងហើយសម្រាប់ថ្ងៃនេះផ្ទាល់ចាខ្ញុំស្លតាពាំងហើយខ្ញុំប្រឡាក់ត្រីត្រីដែលខ្ញុំបង្ហាញបងបងដើមវីដេអូហ្នឹងតែខ្ញុំភ្លេចឈ្មោះរបស់វាបាត់ទៅបងបងតែដឹងថាត្រីហ្នឹងយកមកប្រឡាក់ចៀនគឺថាឆ្ងាញ់ខ្លាំងតែម្ដងអញ្ចឹងថ្ងៃហ្នឹងខ្ញុំស្លតាពាំងមួយឆ្នាំងហើយគឺខ្ញុំប្រឡាក់ត្រីនឹងចៀនតែម្ដងហើយសម្រាប់វិធីប្រឡាក់ត្រីរបស់ខ្ញុំគឺអត់មានអីច្រើនទេបងបងចាខ្ញុំដាក់តែស្ករប៊ីចេងអំបិលម្សៅស៊ុបហើយនិងប្រេងឆាតិចណាបងបងហើយអត់ភ្លេចទេជាមួយនឹងម្ទេសហុយចាប្រឡាក់ត្រីប្រឡាក់សាច់អត់ដែលចោលសោះហ្មងរឿងម្ទេសហុយគឺណាគឺថានៅជាប់ជាប្រចាំតែម្ដងអត់ដែលដាច់ទេបងបងដាក់ទៅវាមានពណ៌ហើយវាលក្ខណៈហឹរហឹរតិចតិចទៅគឺមានរសជាតិឆ្ងាញ់បងបងខ្ញុំប្រឡាក់បែបហ្នឹងណាចាយើងថែមប្រេងឆាមកអឺយើងប្រឡាក់ដាក់ប្រេងឆាអញ្ចឹងគឺអត់មានរុយរោមអញ្ចឹងណាបងបងទាំងអស់គ្នាចាបងបងដឹងវិធីប្រឡាក់ត្រីប្រឡាក់សាច់ដែលគេថែមប្រេងឆាអត់ថែមប្រេងឆាបែបហ្នឹងគឺអត់មានរុយរោមទេទោះបីយើងដាក់ខាងក្រៅអត់គ្រាប់ក៏ដោយគឺរុយអត់អត់មករោមទេបងបងចាអញ្ចឹងគឺខ្ញុំតែងតែបន្ថែមជាមួយនឹងប្រេងឆាចាហើយខ្ញុំអត់បានយកទៅហាលទេបងបងខ្ញុំប្រឡាក់ឲ្យវាចូលជាតិមួយសន្ទុះគឺខ្ញុំយកមកចៀនញ៉ាំជាមួយនឹងស្លទឹកពាំងរបស់យើងតែម្ដងអូយគឺថាត្រូវជាតិគ្នាខ្លាំងមែនតើបងបងអើយកុំភ្លេចសាកមកមុខនេះណា។